បោះត្រាកម្ដៅហើយស្នាមម្ដងច្បាស់ម្ដងមិនច្បាស់មែនទេបញ្ហាមិនមែននៅត្រាទេតែនៅការគ្រប់គ្រងកម្ដៅ បើកម្ដៅមិនថេរស្នាមអក្សរអាចស្រាលខូចឬមិនស្មើគ្នាធ្វើឲ្យការងារមើលទៅមិនមានស្តង់ដារ ត្រាកម្ដៅប្រើចរន្តអគ្គិសនីអាចកំណត់សីតុណ្ហភាពបានតាមប្រភេទផ្ទៃវត្ថុដែលអ្នកប្រើកម្ដៅថេរស្នាមចេញស្មើគ្នារាល់លើក គ្រាន់តែសង្កត់ត្រាហើយរំកិលបន្តិចទៅឆ្វេងស្ដាំលើនិងក្រោមដើម្បីឲ្យកម្ដៅចែកស្មើគ្នាសាកល្បងពេលសង្កត់2ទៅ3វិនាទីរហូតរកឃើញរយៈពេលសមស្របសម្រាប់ផ្ទៃវត្ថុរបស់អ្នក លទ្ធផលគឺស្នាមត្រាច្បាស់ស្អាតនិងមានស្តង់ដារស័ក្តិសមសម្រាប់ស្បែកឈើសម្បកកង់ឡានសម្បកដូងនិងផ្ទៃវត្ថុជាច្រើនប្រភេទ ចង់ឲ្យ logo ឬ mark របស់អ្នកមើលទៅកាន់តែមានតម្លៃមែនទេផ្ញើសារមកវិមានឥឡូវនេះឆ្លាក់ត្រាពីចម្ងាយនិងផ្ញើជូនគ្រប់ខេត្តក្រុង